យើងមើលនៅសម័យយើងនេះគេហៅថាហ្វីតណាស់អីមិនហ្វីតណាស់ភាពចលាចលច្បោកច្បល់អីមិនច្បោកច្បល់អល់ឡោះសុបហានាហ៊ូវតាឡាទ្រង់ប្រាប់ថានៅលើអារ៉ាស់ហើយយើងអត់ទទួលស្គាល់ថានៅលើអារ៉ាស់ឃើញទេអ៊ីម៉ាំទាំងអស់ឯកភាពគ្នាអូសាអ៊ីក៏បានចេះដែរថាពួកយើងទាំងអស់គ្នាហើយអ្នកដែលទន់និងសាហវ័តមិនឯងមុតតាហ្វីគូនមុតវ៉ាហ្វីរូនណាកូលថាម៉េចអានអល់ឡោះជលឡាវ៉ាឡាហ្វោកាអ៊ើរស៊ីហ៊ីវ៉ានូមីនូប៊ីម៉ាវ៉ារ៉ដាត់អស៊ុនណាប៊ីហ៊ីមីនស៊ីហ្វាតអញ្ចឹងក៏ថាម៉េចយើងណាយើងដឹងស្ដាប់ហើយនៅពេលដែលអូសាអ៊ីក៏បានបញ្ជាក់ប្រាប់ថាយើងត្រូវតែយកតាមអីវ៉ៃយកតាមពួកយើងទាំងអស់គ្នាឯកភាពយល់ព្រមដូចអ្វីដែលអល់ឡោះតាឡាបានចាត់ប្រាប់ថាអល់ឡោះទ្រង់នៅលើអារ៉ាស់ណាយើងត្រូវជឿអ្វីដែលអល់ឡោះតាឡាបានប្រាប់អល់ឡោះប្រាប់យើងត្រូវជឿមិនបាច់ដេញដោលថាអល់ឡោះតាឡានៅលើអារ៉ាស់មកឃ្លោកអល់ឡោះតាឡាពឹងមកឃ្លោកអញ្ចឹងអល់ឡោះតាឡាពឹងទៅលើបកាដែលថ្មីមកឃ្លោកអញ្ចឹងអត់អាចទេអញ្ចឹងដល់អត់អាចច្រានចោលអានេះគឺពាក្យមួយដែលរបស់កាឡាមរបស់ពួកយ៉ាស់មីយ៉ាស់ពួកមូតាស៊ីឡាដែលគេមិនព្រមទទួលស្គាល់ណាគេមិនព្រមទទួលស្គាល់នូវសិផាត់របស់អល់ឡោះស៊ុបហានតាឡានៅពេលដែលអ្នកដែលនិយាយអញ្ចឹងអត់ព្រមទទួលថាអល់ឡោះតាឡានៅលើត្រូវដឹងថាគោជំនឿរបស់គាត់នេះគឺគោជំនឿរបស់ពួកយ៉ាស់មីយ៉ាស់ពួកយ៉ាស់មីយ៉ាស់នេះពួកអ្នកដែលបដិសេធសិផាត់ zab របស់អល់ឡោះតាឡាថាអល់ឡោះតាឡានៅលើអារ៉ាស់គឺវាបដិសេធណាអាហ្នឹងឯងដែលគ្រោះថ្នាក់អានឹងដែលចលាចលអានឹងដែលអព្រមញាក់តរោការពុតគីតាបនុសុនណាស់នៅមីសសាឡាមចឹងនៅចុងនេះឡើងតេតូននឹងការបកស្រាយរបស់អ៊ីម៉ាំទាំង4ណាដែលគាត់បានបកស្រាយដូចជាអាប៊ូហានីហ្វាអ្នកខ្លះចូលចិត្តណាស់យកសម្ដីរបស់គាត់យកមកប្រើណាអ៊ីម៉ាំអាប៊ូហានីហ្វាអ៊ីម៉ាំអាប៊ូហានីហ្វាយើងដឹងហើយគាត់គឺជាអ៊ីម៉ាំមួយនៅក្នុង4មស្ហាប់ដែលគាត់ស្លាប់នៅឆ្នាំប៉ុន្មាន150ថ្ងៃគាត់ស្លាប់កើតអ៊ីម៉ាំ Syafi'i ណាអ៊ីម៉ាំ Abu Hanifah អ៊ីម៉ាំ Abu Hanifah យ៉ាគាត់កើតគាត់ស្លាប់នៅ150ហិជ្រោះអ៊ីម៉ាំ Abu Hanifah ថាម៉េចអ៊ីម៉ាំ Abu Hanifah rahimahullah ថាមិនកលឡាអាអ៊្រិហ្វអល់ឡោះអាហ្វីស-សាម៉ាអ៊ីអាំហ្វីល-អ៊រឌីហ្វាកាត់កាហ្វារអល់ឡោះអ៊ីម៉ាំអ៊ូហានីហ្វាអ៊ីម៉ាំអ៊ូហានីហ្វាអ៊ីម៉ាំមុនគេអាប៊ូហានីហ្វាហើយអ៊ីម៉ាំម៉ាលីគីអ៊ីម៉ាំស៊ាហ្វីអ៊ីម៉ាំអាហ្មាត់អ៊ីម៉ាំអ៊ូហានីហ្វាថាម៉េចមិនណូណាណូណាហើយអ្នកណាហើយក៏ឡាបាននិយាយថាឡាអអារីហ្វូឡានអត់ដឹងទេអល់ឡោះអល់ឡោះអាហ្វីស-សាម៉ាអាំហ្វីលអតនៅលើមេឬក៏នៅលើដីឡានអត់ដឹងណូណាឯងហ្វាកាត់កាហ្វាត់វានឹងកាហ្វាត់ឯងមែនថាណៃម៉ាអប៊ូហានីហ្វាអ៊ីម៉ាំអប៊ូហានីហ្វាអ្នកថាដែរមិនមែនថាណាអត់ដឹងអរ៉ាស់ណាអរ៉ាស់អល់ឡោះតាឡាប្រាប់ឲ្យដែលធំជាងគេបងអស់មកគ្រោះគឺអរ៉ាស់ខ្ពស់ជាងគេបងអស់វានឹងខ្ពស់ជាង7ចានមេទៀតអរ៉ាស់បាឡាតាឡាហើយនៅលើមេហើយយើងអត់ដឹងថានៅណាក៏ថាហ្នឹងឯងល្មមដោយសារអល់ឡោះតាឡាប្រាប់ដល់មិននៅក្នុងសូរ៉ាតាហាអល់ឡោះតាឡាបានចែកថាអរ្រ ഹ്മാ នុអាឡលអរ្ស៍ស្តាវ៉ាអល់ឡោះតាឡាអរ្រ ഹ്മാ នត្រង់នៅលើអារ៉ាស់ច្បាស់ហើយវាយកបណ្ដាបើយកតាក់វេលពេញហ្នឹង
វាយកអាយ៉ាហ្នឹងថាម៉េចអ៊ីស្តាវាប៊ីម៉ាណាអ៊ីស្តាវឡាព្រួតត្រាអលមុលវលកោះណាអល្លាហ៍តាឡាគ្រប់គ្រងអល្លាហ៍តាឡាអំណាចអាហ្នឹងគេហៅថាពួកយ៉ាហ្មីយ៉ាពួកមុតាស៊ីឡាដែលវាតាវែលយើងមើលនៅក្នុងការតាវែលរបស់វាគឺផ្ទុយខុសអំពីអាកីដាដ៏ត្រឹមត្រូវខុសអំពីមិនហាច់របស់ណាប៊ីរបស់សាហាបាត់របស់អ៊ីម៉ាអូឡាម៉ាទាំង4ឥឡូវយើងមើលនៅសម្ដីរបស់គាត់ដែលបានបញ្ជាក់ថាអរ៉ាហ្មានវ៉អាឡលអរស៊ីតាវ៉ានៅក្នុងស្រះតាហានោះ فإن قال أقول بهذه الآية ولكن لا أدري أين العرش في السماء أم في الأرض فقد كفر أيضا អាយ៉ាហ្នឹងលំដឹងណា فإن قال أقول بهذه الآية អាយ៉ាហ្នឹងលំដឹងហើយអល់ឡោះតាឡាប្រាប់អញ្ចឹងក៏ប៉ុន្តែក៏ថាមិនយល់ឡាអដរីឡងដឹងឯងអារ៉ុសនៅលើមេឃឬក៏នៅដីឡាដឹងឯងថាអាហ្នឹងក៏កាហ្វេដែរទោះបីអានអាយ៉ាហ្នឹងស្គាល់ហើយហ្នឹងដឹងអាយ៉ាហ្នឹងហើយប៉ុន្តែនៅតែប៉ាសែថាអត់ដឹងដល់នោះណាអាហ្នឹងក៏កាហ្វេដែរតែទួនឯកាទេថាណាកាត់ទេនឹងអានសម្ដីរបស់អ៊ីម៉ាមអាប៊ូហានីហ្វាដូច្នេះគាត់បានថាទៀតថាថាម៉េចមិនក៏ឡាអៃដុនឡាអារីសរ៉ាប់ប៊ីហ្វីសសាម៉ាអោហ្វីលអាប់ហ្វកតកាហ្វតប៉ុន្តែវាកាហ្វេហើយមិនអាយដែរគាត់ថាលិនអត់ដឹងទេណាលិនអត់ដឹងទេម្ចាស់បោះលិននៅលើមេឃឬក៏នៅដីលិនអត់ដឹងទេគាត់ថាអញ្ចឹងណាលះដឹងថានៅលើមេឃនៅដីអត់លះអត់ដឹងណាស់ប៉ាកាត់កាហ្វាត់ប៉ុន្តែវាកាហ្វេលាក់កាហ្វេយ៉ាវកាហ្សាដូច្នោះដែរមិនកលអ៊ីនណហ៊ូអាឡលអរស៍វ៉ាឡាអដ្រីអាឡអរស៍ហ្វីសសាម៉ាអោហ្វីលអោតក៏ដូច្នោះដែរវាថាម៉េចអល់ឡោះតាឡានៅលើអរស៍ណាអ៊ីនណហ៊ូអាឡលអរស៍ប៉ុន្តែវ៉ាឡាអដ្រីអាឡអរស៍អាឡអរស៍ហ្វីសសាម៉ាអោហ្វីលអោតឡានអត់ដឹងថាអរស៍នៅលើមេឃឬក៏នៅដីទេលន្តទួស្គាល់អាយ៉ាហ្នឹងអល់ឡោះលើអរ៉ាស់ប៉ុន្តែអរ៉ាស់ដឹងនៅណាគាត់ថាអញ្ចឹងវ៉ាឡោតាអាឡាគាត់ថាហ្នឹងក៏បានដែរអល់ឡោះតាឡាបានចែកថាម៉េចយូដាមីនអឡាឡាមីនអស្វលលានអលអស្វលឡៃសាមីនវ៉ស្វីអរ៊ូប៊ូប៊ីយ៉ាវ៉លអ៊ូលូយ៉ាហ្វីស៊ៃនៅក្នុងគីតាបអលហ្វិកហ៍អលអបសតនៅក្នុងរីវ៉ាយ៉ារបស់អំពីអប៊ីហានីហ្វារីវ៉ាយ៉ាអប៊ីមូទីអានអប៊ីហានីហ្វាយ៉ាអញ្ចឹងក៏បានបញ្ជាក់ថាម៉េចក៏បានបញ្ជាក់ថាយើងត្រូវដឹងថានៅពេលដែលគេសុំអល់ឡោះស៊ុបហានតាឡាគេសុំវាម៉េចមានអឡាឡាមានអស្វលយ៉ាអល់ឡោះយ៉ាអល់ឡោះយើងលើកដៃហ៎យ៉ាអល់ឡោះទួលលិនផងយ៉ាហ៎យើងសុំនេះយ៉ាអល់ឡោះមានអល់ឡោះតាឡាដឹងទាំងអស់មនុស្សយើងកាលណាយើងនិយាយអល់ឡោះយ៉ាអល់ឡោះហើយអល់ឡោះតាឡាអ្នកដឹងហ៎អ៊ីឆារ៉ាសញ្ញាថាយើងសុំទាំងអស់គឺអល់ឡោះស៊ុបហានតាឡាអេអល់ឡោះស៊ុបហានតាឡាយើងមិនមែនសុំនៅខាងក្រោមទេពីព្រោះចង់ចាប់ប្រាដាស៊ីហ្វាត់ដែលអ្នកដែលបង្កើតអ្នកដែលយើងគោរពគឺអល់ឡោះស៊ុបហានតាឡាអាឡាអាសកាលអ៊ីម៉ាមម៉ាលិករ៉ហីម៉ាហ៊ុលឡោះអ៊ីម៉ាមម៉ាលិកអ៊ីម៉ាមម៉ាលិកអាប៊ូអាប់ឌុលឡោះម៉ាលិកប៊ីនអានាស់ណាអ៊ីម៉ាមម៉ាលិកក៏ថាម៉េចគាត់នៅក្នុងចំណោមអ៊ីម៉ាមទាំង4ដែលគាត់កើតនៅឆ្នាំ95ហើយស្លាប់នៅ179ណាអ៊ីម៉ាមម៉ាលិកមិញនៅប្រាប់អ៊ីម៉ាមអាប៊ូហានីហ្វាហើយអ៊ីម៉ាមម៉ាលិកបន្តអ៊ីម៉ាមអាប៊ូហានីហ្វាអ៊ីម៉ាមម៉ាលិកក៏ថាម៉េច
រ៉ៃម៉ូហ្ឡោះអល់ឡោះហ្វីសសាម៉ាអល់ឡោះនៅលើម៉េចអ៊ីម៉ាមម៉ាលិកហ្មងនឹងប្រាប់អ៊ីម៉ាមអប៊ូហានីហ្វាអ្នកណាថាដឹងអល់ឡោះតាឡានៅណានៅលើម៉េចនៅឬក៏នៅណាទេធ្លាក់កាហ្វេឥឡូវអ៊ីម៉ាមម៉ាលិកក៏ថាម្ដងណាអ៊ីម៉ាមម៉ាលិកក៏ថាម៉េចម៉ាលិកប៊ីនអានាសក៏ថាអល់ឡោះហ្វីសសាម៉ាវ៉ាអ៊ីលមូហ៊الله في السماء وعلمه في كل مكان لا يخلو منه مكان الله سبحانه وتعالى ترون للميك علمه بالله تعالى وعلمه في كل مكان الله تعالى دنگ تن اه علمه بقان ات مين اوي ده اه كمبان منه مكان نا ات مين اوي ما لك بان في الله سبحانه وتعالى ات يا جنگ الله تعالى نو ل 7 جون ميك تيت ហើយអល់ឡោះតាឡាដឹងនៅអ្វីដែលអ្វីដែលលើមេឃឌុនយ៉ាធ្វើអ្វីក៏អល់ឡោះតាឡាដឹងយើងត្រូវដឹងថាយើងត្រូវបដិសេធអល់ឡោះតាឡាអត់មានអ្វីនៅលើគាត់ទេឃើញទេហ៊ូវលអវលវាហ្សាហិរអល់ឡោះសុមតាអវលអល់ឡោះតាឡាខ្ពស់ជាងគេលើអត់មានណាមកលើគាត់ទៀតទេនៅលើនោះអត់មានទាំងអស់លើមេឃទាំង7ជាន់មេឃអរ៉ោះរបស់អល់ឡោះតាឡាអល់ឡោះតាឡាលើនោះទៀតអត់មានអីមកលើអល់ឡោះតាឡាអស់ធំអស់ហើយហើយកុំយកខួរក្បាលយើងទៅគិតឡានអត់សោកចិត្តទេអល់ឡោះតាឡាឯងនៅលើងាប់អីឡានអត់គិតកុំយកអាខួរក្បាលយើងទៅគិតគេអល់ឡោះតាឡាចោះពីលើមកដូនយ៉ាងងាប់អល់ឡោះតាឡាចោះធ្វើម៉េចហាត់ងាប់ហើយចោះវ៉ាស់វ៉ាស់ងែកគេអាហ្នឹងយើងតែយើងចេះគិតចឹងតែយើងតែងាប់ហើយឡើងចោះឡើងចោះតែហ្នឹងហត់ងាប់ហើយយើងទៅគិតអល់ឡោះបង្កើតមេឃបង្កើតដីរយៈពេលហ្នឹង6ថ្ងៃដែរនិយាយយើងចង់ធ្វើផ្ទះមួយធ្វើអាគារមួយធ្វើខុនដូមួយហ្មង2 3ខែមួយឆ្នាំហើយចាំរំធ្វើបានមកទីក្រុងប្រហែលឆ្នាំ20 30ឆ្នាំឆ្លាតឆ្លាតបង្ការទាំងអស់ហ្នឹង6ថ្ងៃហើយយើងមកគិតបាក់មួយអល់ឡោះតែបាក់មួយអល់ឡោះយើងទូអើសម្បះយ៉ាងអល់ឡោះតាឡាទទួលយករបស់យើងអល់ឡោះតាឡាថាខ្ញុំមកអញពុំយ៉ាងមកខ្ញុំរបស់យើងកំពុងតែសុំយើងនឹងទទួលវាចុះអ្នកខ្លះសុំយប់អ្នកខ្លះសុំថ្ងៃអ្នកខ្លះឡើងតាស់យប់សុំពេលយប់អញ្ចឹងអល់ឡោះចាំទួលយើងអត់ដេកអញ្ចឹងអីកំបាក់រឿងបាល់ឡោះយើងចង់គិតមិនចង់គិតដូចយើងអីអល់ឡោះតាឡាអត់ងុយដេកអត់ដេកអល់ឡោះតាឡារស់ណាយើងមើលនៅក្នុងអ៊ីម៉ាមអប៊ូហាសានអល់អាសអារីគាត់មិនវងមុអ្ទាហ្សីឡាគាត់ចេញពីមុអ្ទាហ្សីឡាគាត់ចូលមកក្នុងអសាយរ៉ះនៅក្នុងការជឿអល់ឡោះតាឡាថា7ស៊ីហ្វាត់ឯងគាត់ជឿស៊ីហ្វាត់ឯងគេជឿស៊ីហ្វាត់អល់ឡោះស៊ុបហានាហ៊ូវតាឡាគឺអល់ឡោះតាឡាហាយាតអល់ឡោះតាឡារស់ឡើងទទួលយកអប៊ូហាសានអសារីមិនក៏អត់បានចូលសាឡាបន្តមកទៀតគាត់ថាម៉េចអល់ឡោះតាឡាមានអ៊ីលមូអោះឡើងទទួលយកអល់ឡោះតាឡាត្រូវតែដឹងអល់ឡោះតាឡាកុដរ៉តខ្លាំងអោះឡើងត្រូវទទួលយកអល់ឡោះតាឡាខ្លាំងអល់ឡោះតាឡាអ៊ីរ៉ាដាត់ចង់ទទួលយកសម្ញលឺបសាទឃើញកាឡាមនិយាយ7នឹងយកបានសេងវានឹងទៅតាក់វិញដល់គាត់គិតចាស់គាត់ឡើងដល់ទីបញ្ចប់គាត់ថាម៉េចគាត់វិលមករកសាឡាហ្វសាល់វិញថាអត់ទេបើអា7នឹងទទួលបានអាសេងក៏ទទួលបានអល់ឡោះតាឡារស់អញរស់ៀបម៉េចវិញហេអល់ឡោះតាឡាឮអញឮៀបម៉េចវិញអល់ឡោះតាឡារស់រឿងរបស់គាត់អល់ឡោះតាឡាហៃដូចសេចក្តីអបូបកាពេលដែលជួបនប៊ីស្លាប់
ឡាម៉ាគូប៊ីដរ៉ាស៊ូលឡោះសឡាឡោះសឡាំបកបាអាប៊ូបកាតអ៊ីឡានាប៊ីសឡាឡោះអាប៊ូបកាតទៅមយ៉ាត់នាប៊ីហើយក៏បានថើបថ្ងាស់នាប៊ីហើយតាត់សច្ចាថានាប៊ីក្អូបទាំងរស់ទាំងស្លាប់ហើយក៏ថាម៉េចម៉ាន់កាណាយ៉ាប៊ូឌូមូហាម៉ាដានហើយណាមូហាម៉ាដានកាត់ម៉ាត់នេះណាគោរពមូហាម៉ាត់នាប៊ីមូហាម៉ាត់ឥឡូវក៏ស្លាប់ហើយម៉ាន់កាណាយ៉ាប៊ូឌុលឡោះវ៉ាល់ឡោះហ្វីសសាម៉ាហៃយុនឡាយ៉ាមូតនេះណាគោរពអល់ឡោះអល់ឡោះនៅលើមេឃអត់ស្លាប់ទេអល់ឡោះអល់ឡោះរស់ហើយអត់ស្លាប់ទេរស់វាមិនខ្ញុំដេញដោលនៅលើវាមិនខ្ញុំដេញដោលណាតើចាំប៉ុណ្ណឹងអល់ឡោះតាឡាមានអីមានរបស់គាត់ឲ្យតែគាត់ប្រាប់ក្នុងកូអានជឿអត់ដេញដោលអត់បដិសេធអាចដេញដោលបដិសេធអានេះហើយដែលគ្រោះថ្នាក់អញ្ចឹងអ៊ីម៉ាមម៉ាលីគីក៏បានជាក់ប្រាប់ឥឡូវអ៊ីម៉ាមឆាហ្វីអ៊ីម្ដងណែឲ្យអស់ចិត្តអ្នកខ្លះទៅយោពីណានៃម៉ូលនបដិសេធមិនព្រមទួលទេអល់ឡោះតាឡានៅលើលើមានកលែងពឹងអ៊ីនណឡាហ្គានីយុនអានីលអាឡាមីនអល់ឡោះតាឡាអត់ពឹងគេមកខ្លោកអត់អាចពឹងទេមកខ្លោកណែអល់ឡោះតាឡាមានតែពឹងមកខ្លោកទេចង់ធ្វើដូចពួកយ៉ាស់មីយ៉ាស់អីយ៉ាស់មីយ៉ាស់ថាម៉េចអល់ឡោះហ្វីគុលលីមកានអល់ឡោះពេញហ្នឹងអល់ឡោះទៅពេញហ្នឹងនៅក្នុងបាក្នុងអីនៅក្នុងម្រាមអីនៅវាអល់ឡោះអល់ឡោះតាឡាជ្រះស្អាតអត់ទេស្អីយើងមិនកាលឲ្យប្លាក់ប្លាក់មិនចង់តោងផងមកឲ្យអល់ឡោះតាឡាមកពេញនឹងមិនហេឡៃមកគ្រូអីអត់ទេអល់ឡោះតាឡានោះពោះលើអរ៉ាស់ពោះអស់លីងហើយរឿងដុនអានេះអត់អត់ប្របាក់សម្រាប់អល់ឡោះតាឡាយើងកុំគិតអានេះគេថាគិតដើរគិតមិនដល់អ៊ីម៉ាមឆាហ្វីអ៊ីរ៉ាហ៊ីមអល់ឡោះគាត់ថាម៉េចអល់កោនូប៊ីសុនណាពាក្យសម្ដីដែលនិយាយតាមសុនណាអល់ឡាទីអានាអាឡៃហាវរ៉ៃតូអស្ហាបណាអាឡៃហាអះលលហាឌីសអល់ឡាហ្ស៊ីរ៉ៃតូហ៊ុមវ៉ាអខស្ទូអានហ៊ុមអលអ៊ីក្រារប៊ីឆាហាដាទីអល់ឡាអ៊ីឡាហាអ៊ីឡាឡោះវ៉ាអានមូហាម៉ាត់រ៉ាស៊ូលឡោះវ៉ាអានឡោះតាឡាអាឡាអារស៊ីហ៊ីហ្វីសសម៉ាអ៊ីហ៊ីយ៉ាក់រ៉ាប៊ូមីនខាលកីគៃហ្វាសាវ៉ាអានឡោះតាឡាينزل الى السماء الدنيا كيف شاء الله اكبر نخنون العلو للذهبي يا العلو لعلي الغفار الذهبي اذن يعني ដឹងហើយនៅក្នុងហ្នឹងបានបញ្ជាក់ប្រាប់ថាអ៊ីម៉ាមឆាហ្វីអ៊ីក៏បានថាម៉េចពាក្យសម្ដីដែលថាធ្វើតាមសុនណាហ្នឹងអ្វីដែលនប៊ីបានប្រាប់ហ្នឹងអាហ្នឹងខ្ញុំឯកភាពអាហ្នឹងអាហ្នឹងខ្ញុំឯកភាពអាហ្នឹងអីភាពដែលថានប៊ីថាម៉េចនៅពេលដែលដោះលែងខ្ញុំម្នាក់ក្មេងយារីយ៉ាហ្នឹងនៅនេះសួរថាអល់ឡោះនរណានៅលើមេឃអញ្ចឹងខ្ញុំនារ៉ារ៉ាស៊ូលឡោះអាឆាហាដះតទួស្គាល់ដូច្នោះហ្នឹងនប៊ីអាអ៊ីម៉ាមឆាហ្វីថាម៉េចអល់ឡាទីអានាឡៃហាខ្ញុំយល់អញ្ចឹងហើយអស្ហាបខ្ញុំឃើញថាអ្នកដែលដើរតាមខ្ញុំមិញឯងពួកគេទាំងអស់មិញឯងគឺធ្វើដូច្នោះយកតាមដូចខ្ញុំយល់អញ្ចឹងក្នុងអាលហាឌីសដែលខ្ញុំឃើញពួកគេយកទទួលស្គាល់អល់ឡោះសុបហានាហ៊ូវ៉ាតាឡាជឿទេម្ចាស់មានតែអល់ឡោះមូហាម៉ាត់រ៉ាស៊ូលឡោះហើយអល់ឡោះសុបហានាហ៊ូវ៉ាតាឡាអាឡាអរស៊ីហ៊ីអល់ឡោះតាឡាទ្រង់នៅលើអរ៉ាស់របស់គាត់អរ៉ាស់ណាហ្វីសសាម៉ាគាត់ប្រាប់ទៀតអ៊ីម៉ាមឆាហ្វីអ៊ីអល់ឡោះលើអរ៉ាស់អរ៉ាស់នៅលើមេឃអល់ឡោះហើយអល់ឡោះតាឡានៅចិត្តជាមួយមកខ្លោករបស់គាត់កៃហ្វាសាតាមការចង់របស់អល់ឡោះហេហើយអល់ឡោះតាឡាចោះពីលើមេឃមកដុនយ៉ាតាមការចង់របស់អល់ឡោះ
អត់មានអីឡានតាគាត់អត់ឲ្យចោះឯងអេឡានតាចេះអត់ឯងមានអ្នកនោះគាត់អត់ដឹងថាឌុនយ៉ាទូចគាត់យកមកប្រៀបធៀបអញ្ចឹងយកខ្ទល់មកថាទូចប៉ុណ្ណឹងអល់ឡោះចូលធ្វើម៉េចអាហ្នឹងគាត់ទេគាត់និយាយខ្លួនគាត់គាត់គិតថាអល់ឡោះដូចគាត់តែមើលថាចូលធ្វើម៉េចអល់ចូលធ្វើម៉េចណាចូលធ្វើម៉េចធ្វើមើលអាហ្នឹងគាត់គាត់កំពុងតែបដូចយ៉ាថាមួយយ៉ាស៊ីម៉ាហ្នឹងឯងមួយសាបាកាហ្វេណាបើធ្វើអញ្ចឹងយកអល់ឡោះមកដូចគាត់ឯងមកចូលអារបស់ដែលទូចចូលរុនដបណាចូលក្នុងនេះក្នុងនោះហត់ទេរឿងរបស់អល់ឡោះខ្ញុំគិតថាអល់ឡោះដូចអាបដូចអីមកចូលអត់ទេអល់ឡោះតាឡាធំអល់ឡោះតាឡាខ្លាំងអល់ឡោះតាឡានៅខ្ពស់បំផុតអល់ឡោះតាឡានៅលើគេបងអស់ហើយអល់ឡោះតាឡាចោះអត់មានប្របាក់ចាំមានប្របាក់មនុស្សរាប់លាននៅលើដើមយ៉ាអល់ឡោះតាឡាបង្កើតអត់មានដូចនេះយល់នៅប្របាក់រឿងតែអល់ឡោះដូចយើងតែដាក់រឿងដៃមកដូចនេះអត់ទៅយកមកសុកខ្មែរសុកអីទាំងអស់មកដាក់ឈររបស់នេះមកដូចនេះអត់មនុស្សអល់ឡោះតាឡាបង្កើតអត់ដូចនេះផងហើយយើងចង់យកអល់ឡោះដូចណាគេចង់ដូចណាម្នាក់ឡាអ៊ីឡាហ៊ីឡឡោះកុំដូចឡៃសាកមិសលីសៃអល់ឡោះតាឡាអត់មានដូចអ្នកណាដូចមក្លុកដែលអល់ឡោះតាឡាបង្កើតទេកុំយកមកប្រៀបនឹងអល់អល់ឡោះស៊ុបហានវតាឡាចឹងយើងមើលនៅសម្ដីអ៊ីម៉ាមសាហ្វីអ៊ីច្បាស់គាត់ទទួលស្គាល់អារ៉ាស់គាត់ទទួលស្គាល់អល់ឡោះតាឡានៅលើមេឃហើយគាត់ទទួលស្គាល់ថាអល់ឡោះតាឡាចោះមកលើឌុនយ៉ាតាមការចោះរបស់អល់ឡោះតាឡាដែលសាសុនណាស់ណាប៊ី5ណាប៊ីអ៊ីស្រាអ៊ីមិរ៉ាចឡើងទៅលើមេឃមេឃទី1មេឃទី2រហូតដល់មេឃទី7រហូតដល់កាត់យូរ៉េតោឈប់រួយណាប៊ីឡើងទៅជួបនឹងអល់ឡោះយោមយ៉ាអល់ឡោះតាឡាថា50ពំយ៉ាងណាប៊ីមូសាដាទៅវិញទៅវិញទៅសំអល់ឡោះតាឡាចោះទៀតហ៎តែណាមិនទៅលើទៅលើសំសំចោះទៀតរហូតដល់សល់5មកទុសិតដាលលចឹងនឹងចង់ប្រាប់ថាអាប់ឌុលឡោះប៊ីនអាហ្មាត់ប៊ីនអាប់ឌុលឡោះប៊ីនអាហ្មាត់ប៊ីនហាំបាល់នៅពេលដែលគេសួរតើអពុករបស់គាត់អាប់ឌុលឡោះនឹងកូនរបស់អ៊ីម៉ាមអាហ្មាត់នៅពេលដែលគេសួរតើអពុកគាត់គាត់ថាម៉េចរ៉ាប៊ូណាតបារកវតាអាឡាសោកសមាអ៊ីសាប៊ីអាអាឡាអរស៊ីបាអ៊ីនមិនខលគីវកុតរ៉ាទីវ៉អ៊ីលមីហ៊ីប៊ីគុលលីមកានកាលាណាំឡាយ៉ាខ្លូមិនឆៃអ៊ីនមិនអ៊ីលមីហ៊ីនៅក្នុងគីតាបនៅក្នុងគីតាបអ៊ីស្ទីម៉ាលយូសអ៊ីស្លាមៀយ៉ាយើងមើលនៅក្នុងហ្នឹងអញ្ចឹងនៅក្នុងនេះអាប់ឌុលឡោះកូនរបស់អ៊ីម៉ាមអាហ្មាត់ប៊ីនហាប់បាល់នៅពេលដែលគេនិយាយទៅកាន់ឪពុករបស់គាត់ថាម្ចាស់របស់យើងអល់ឡោះតាអល់ឡោះតាអាឡាតាបារកាឡាហ៊ូតាអាឡាមិនអាយគាត់នៅលើមេឃពោះមេឃទី7ទៅទៀតនៅលើអារ៉ាស់របស់គាត់ដែលអត់មានអ្វីទាំងអស់មកហុំពត់អត់មានអីមកហៅថាមកលើអល់ឡោះតាឡាទៀតអត់ទេអល់ឡោះតាឡាអស់ហើយអារ៉ាស់កាន់អារ៉ាស់ឌុនយ៉ាអល់ឡោះតាឡាបង្កើតនឹងវាខ្ពស់ជាងទៀតធំជាងគេហើយអល់ឡោះតាឡាលើនឹងទៀតអត់មានអីទៀតហើយអល់ឡោះតាឡាការខ្លាំងអ៊ីលមូរបស់អល់ឡោះតាឡាគ្រប់កន្លែងទាំងអស់គាត់ថាម៉េចណាមណាត្រាំត្រូវណាអពុករបស់គាត់អាហ្មាត់ប៊ីនហាប់បាល់គាត់ថាត្រាំត្រូវនិយាយយ៉ាងត្រាំត្រូវអល់ឡោះតាឡាអត់មានអ្វីលាក់បាំងពីអល់ឡោះស៊ុបហានវតាឡាយើងកថាអល់ឡោះតាឡានៅឆ្ងាយហើយលើយើងធ្វើអីអល់ឡោះតាឡានៅលើយើងធ្វើអីក៏កើតលើទេអត់ទេអល់ឡោះតាឡាប្រាប់ថាម៉េចបើវ៉ាល់ឡោហ្វីសសមាវ៉ាទីវ៉ាហ្វីលអោតយ៉ាឡាមូសេរ៉ាគុំវ៉ាយ៉ាហ្រ៉ាគុំណាអល់ឡោះតាឡាទ្រង់នៅលើមេឃហើយអល់ឡោះស៊ុបហានតាឡាដឹងនៅរឿងអកំបាំងដែលពួកអ្នកឯងធ្វើណាអល់ឡោះតាឡាដឹង
វយ៉ាលូម៉ាតាក់ស៊ីប៊ុនហើយអល់ឡតាឡាដឹងនៅអ្វីដែលអ្នកឯងធ្វើនៅប្រការល្អនិងប្រការកអស់អល់ឡតាឡាទោះបីនៅអល់ឡតាឡានៅលើតែអល់ឡតាឡាដឹងយ៉ានៅក្នុងតាប់សៀតអ៊ីបនុកាសៀតយ៉ាយើងមើលនៅក្នុងតាប់សៀតអ៊ីបនុកាសៀតមានបកស្រាយហើយនៅតាប់សៀតគុតទូប៊ីដូច្នោះទាំងអស់បានបញ្ជាក់ប្រាប់យើងថាអល់ឡោះស៊ុបហានាហ៊ូវតាឡានៅលើវកាលអាប់ឌុលឡោះប៊ីនមូបារ៉កអាប់ឌុលឡោះប៊ីនមូបារ៉កចាំមិនថាយើងវាយ៉ាប់ត្រូវអ៊ីវិសាមបិលគីតាបិវសុនណាយើងត្រូវតាងាកមករកគីតាបិសុនណាតរោអត្រឹមត្រូវអត់គឺលេងសើចទេណាតាក់ទងកោចំណឿបើយើងជឿខុសអល្លាហ៍តាឡាអត់ទទួលទេអាម៉ាល់របស់យើងឥឡូវយើងមើលបួនមើលថាគាត់ថាម៉េចអល្លាហ៍អាប់ឌុលឡោះប៊ីនមូបារ៉កគាត់ថាទៀតណារីហ្វូរ៉ាប់បានាបិអានហ៊ូហ្វោកសមាវ៉ាតិអាឡាអរ្ស៊ីអ៊ីស្ទីវ៉ាបាអ៊ិនមិនខាល់គីវ៉ាឡានាគូលកាម៉ាកាលតអាន់ជាហ្មៀអានណាអានហ៊ូហ៊ូណាកាហ៊ូណាកហ៊ូណាកអាឡាល់អាប់ហ៊េពីគុលលីមកានអរ៉េអញ្ចឹងអាប់អាប់ឌុលឡាហ៊ប៊ីនមូបារ៉កថាយើងទៅទួស្គាល់ថាម្ចាស់របស់យើងទ្រង់នៅលើមេឃ7ជាន់មេឃនៅលើនឹងទៅទៀតហើយអាឡាតាឡានៅលើអារ៉ស់អល់ឡាតាឡាទ្រង់ខ្ពស់នៅលើអារ៉ស់ដែលអមានពឹងអ្វីទាំងអស់អល់ឡាតាឡាលើហើយអល់ឡាហ៊ុមាតាឡាខុសអំពីមកលោកយើងអត់ធ្វើដូចពួកយ៉ាស់មីយ៉ាស់ដែលថាអល់ឡាតាឡាហ្វីគុលលីមកានអល់ឡាតាឡានៅពេញហ្នឹងយ៉ាស់មីយ៉ាស់ហ្នឹងពេលណាគេថាអល់ឡាណណាអល់ឡាពេញហ្នឹងអល់ឡាតាឡាណណាអល់ឡាម៉ៅយូប៊ីឡាមកានអល់ឡាតាមានអត់មានកន្លែងអាហ្នឹងហើយពួកយ៉ាស់មីយ៉ាស់ណាអញ្ចឹងយើងទៅជឿតាមកូរ៉ាននៅអ្វីដែលអល់ឡោះតាឡាបានបញ្ជាក់ប្រាប់ហើយគាត់ថាម៉េចកលាអប៊ូអាំរអើកលាអប៊ូអាំរគាត់ថាម៉េចអ៊ីជម៉ាអ៊ុលមូស្លីមូនមីនអាហ្លីសុនណាទីអាឡាអានម៉ាក់ណាកោលហ៊ូតាឡាវ៉ាហ៊ូម៉ាអាគុមអៃណាម៉ាគុនតុមវ៉ាណាហ្វាហ្សាលិកមីនអល់កូរ៉ានបិអានហ្សាលិកាអ៊ីលមូហ៊ូអ៊ីលមូអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបិអានហ្សាលិកាហាអ៊ីលមូហ៊ូوان الله فوق السماوات بذاته مستو على عرشه كيف شاء كيف شاء ចឹងយើងត្រូវដឹងថាអល់ឡោះសុបាតាឡានៅលើអារ៉ស់លើមេឃទាំង7ជាន់មេឃ بذاته នឹងザតរបស់អល់ឡោះតាឡាអតិសិ្វាតណាលើកន្លែងនេះលើザតរបស់អល់ឡោះតាឡាហើយអល់ឡោះតាឡានៅលើអារ៉ស់របស់គាត់តាមការចង់របស់អល់ឡោះច្បាស់អញ្ចឹងទាំងអស់អត់មានអ្វីដែលសង្ស័យណាទាំងអ៊ីម៉ាមទាំងអស់បានបញ្ជាក់ប្រាប់ណាអ្នកណាហើយដែលបានបដិសេធគឺអត់បានជាដាច់ខាតពីព្រោះនេះអ្វីដែលអល់ឡោះសុបហានាតាឡាបានបញ្ជាក់ប្រាប់អញ្ចឹងយើងពេលណាយើងត្រឡប់ទៅរកកូរ៉ាននិងស៊ុនណាពេលណាយើងងាកមករកគីតាបសុនណាអ្វីដែលនិយាយផ្ទុយអំពីគីតាបសុនណាយើងអត់គាត់បានន័យថាយើងនឹងនៅចិត្តរបស់យើងនៅពេលដែលយើងអត់ទេងាករេងាកចេញអានោះឲ្យធ្វើឲ្យយើងធ្វើឲ្យយើងមិនស្លាមាត់ធ្វើឲ្យយើងច្បុកច្បល់អញ្ចឹងនៅពេលដែលគេនិយាយតកតងរឿងហ្នឹងយើងត្រូវដឹងថាមានកូរ៉ានបញ្ជាក់អត់មានហាឌីសណាប៊ីបានបញ្ជាក់អត់អ៊ុលាម៉ាទាំង4បានបញ្ជាក់អត់ហើយនឹងអាអ៊ីម៉ាស់ទាំងអស់បានបញ្ជាក់អត់បើមានអัลฮัมดุลิลลาห์បានន័យថាហ្នឹងពិតជាត្រឹមត្រូវយ៉ាសំបីយើងមើលអប៊ូលហាសានអេសអារីទីបញ្ចប់អាយុគាត់40គាត់វិលមករក100ជាអាគីដាអសាឡាវសាលក៏មិនគាត់តាក់វិញដល់ទៅពេលគាត់ស្រាវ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 គាត់ដឹងគាត់ប្រកាសថាចាប់ពីថ្ងៃនេះទៅគាត់ចុះពីមីមបត់ចាប់ពីថ្ងៃនេះទៅលាន់ដាតាមអាគីដាសាឡាហ្វុសសាលេឃើញអស់គាត់អត់មានពាក់ព័ន្ធគាត់ទេរឿងពីមុនណាគាត់ចេញពីមួតតាស៊ីឡាមកអាសៃរ៉ាហៃ
រហូតមកគាត់មកវិលមករកអាកិដាសាឡាហ្វសាឡេះអញ្ចឹងយើងមើលនៅក្នុងគីតាបអលអ៊ីបានាអានអ៊ូស៊ូលីឌីយ៉ាណាយើងមើលអាហ្នឹងមានបានបញ្ជាក់ប្រាប់ពីរឿងការវិលត្រឡប់របស់គាត់3ដំណាក់កាលរហូតគាត់មកវិលមកកាន់តាមអាកិដាសដ៏ត្រឹមត្រូវតាមសុណនះនប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាម